Idol Junior រដូវកាលទី2 Veteran ជុំទី2មួយគូនេះសុទ្ធតែជាជើងខ្លាំងឆ្លាតរហ័សរហួនពេញដោយធម្មពលនេះគឺជាការជួបគ្នារបស់កុមារីបូរាណអង្គារាបុរីនិងកុមារាមនពិសិដ្ឋពីអ្នកនេះរៀបចំខ្លួនបានសមសួនណាស់ពិសេសផ្នែកគេមិនសរសើរមិនបានបូរីពិសិដ្ឋ I'm your fan idol Susu ពេញបេះដូងតែម្ដងមួយគូនេះអថ្ងៃនេះខ្ញុំសង្ឃឹមថាពួកយើងជោគជ័យទាំងពីរអ្នកណាបាទ High five យេសួស្ដីពិសិដ្ឋបូរីអញ្ចឹងហ៎អញ្ចឹងថ្ងៃនេះមើលផ្លែដូចទុំទាវប៉ុន្តែនឹងមានឆាត់មានតាំងយូមានអីអញ្ចឹងណាមានអីផ្លៃអីចឹងប៉ុណ្ណឹងបងប្អូនប្រហែលដឹងចាសង្កេតមើលបងប្អូនចាការតុបតែងខ្លួនខុសពីបងប្អូនចាផ្សេងផ្សេងទៀតនោះតែគាត់តែងខ្លួនបែបសម័យនេះផ្លៃម្យ៉ាងដែរតាហេបាត់ភ័យហ៎ភ័យអត់អត់ផងអត់ទេណាមួយអូខេអត់ភ័យណាអូខេហើយយ៉ាងណាដែរចំពោះបတ်ច្រៀងវិញចាមានការហាត់សមជាមួយគ្នាសង់សង់ហ្នឹងហាត់បានเลยយើងខនបានជាមុនខ្លះអូខនបានជាមុនប៉ុន្តែដល់ដំណាក់កាលនេះគួរតែត្រូវតែខំប្រឹងអស់សមត្ថភាពអូខេអូខេតោះឥឡូវស្នាងល្អណាគួយណាបាទសំជើញតោះណាអូខេសំជើញជម្រាបសួរពូមីងជម្រាបសួរលោកពូភ្លេងសួរលោកគ្រូចំគេជៀងបាត់អីចេះឲ្យការតែងខ្លួនក៏ស្អាតម្លេះតាំងយូស្នាមីងអីយ៉ាមីងនឹងក៏អត់ប្រមើតាំងយូគេទៀតសួរហ្នឹងមីងអូខេពូសណោមានអីសួរខ្មួយឃើញតាំងយូហើយប៉ុន្តែគីឡូជៀងបាត់អីផ្សេងខែវិតាំងយូឃើញគេយកមកលំអអីចឹងណាបាទហ្នឹងហើយអត់ទេមើលទៅមានតាំងយូដែលហើយយើងហៅភាសាងាយៗហៅឆាត់ឆាត់ហ្នឹងណាបាទគឺពិតជាជៀងបាត់ហ្នឹងមែនណាទៅហ៎បាទបាទអាបាត់នេះគឺមិនគេតាក់ខ្មួយកុហកអីចាំតាំងយូមកហើយបាត់នេះជាជីទុកលេងតាមគីអាសាឡើងជៀងអាហ្វែអាហ្វែរូបកាញ៉ាំពិសេសជៀងរបស់ខ្ញុំដែរសោះហ្នឹងអានោះចង់និយាយថាហ្នឹងបាត់ប្រចាំតកមីងពូហ្នឹងទៅបាត់ហ្នឹងបាត់ហ្នឹងយើងចេះស្ទាត់រៀងខ្លួនអញ្ចឹងហ្នឹងនិយាយទៅបាត់ហ្នឹងគេហៅថាហូបគ្រប់រោងហ្មងនិយាយទៅគាត់គេឃើញមុខមករីតាំងយូរស្នេហ៍បងនិយាយជីទុកលេងតាមគង្គាគេនិយាយថាដូរបាត់ខ្លះទៅអីអត់ចង់អត់ឯងបាត់នឹងព្រោះបាត់នឹងព្រោះហើយធម្មតាយើងមានបាត់ដែលយើងស្រឡាញ់ក្នុងចិត្តហើយថ្ងៃនេះក៏សប្បាយចិត្តដែរក្មួយលើកយកបាត់ដែលមីងឯពូហ្នឹងអាសាច្រៀងតែពួកមីងឯពូអាសាច្រៀងបាយចិត្តផងរំភើបផងចាមីងក៏រំភើបដែរឃើញការស្លៀកពាក់មកគឺសង់តង់នេះមែនតើយើងចំណាស់អ្នកចំណាស់ចំណាស់បាទចំណាស់នេះពូមីងហ្នឹងថាត្រូវហើយបាត់នេះចំណាស់ចំណាស់ជ្រៀងពូមីងចំណាស់អូយចាថាយអូយនៅគំនិតថាចំណាស់ចំណាស់មិនបរិយាចំណាស់ចំណាស់មិនចំណាស់ចំណាស់ហើយមីងភ័យអត់និយាយនិយាយខ្លះហើយនិយាយខ្លះអត់និយាយមីងនាំឲ្យនិយាយតែមិនខ្មួយភ័យហ្នឹងហើយមិនចិត្តឲ្យកុំភ័យអីយ៉ាមកឥឡូវយើងលួងបន្តិចមើលកុំឲ្យភ័យមើលយើងលួងដៃគូយើងកុំភ័យយាយតើអឡូវមានពាក្យអីតបទៅម្ចាស់បងវិញចាម្ចាស់បងម្ចាស់អូនមិនភ័យទេអូនិយាយទៅឥឡូវសុំតបគ្នាបន្តិចមើលតបគ្នាទៅវិញមកម្ចាស់អូនម្ចាស់បងអឺសំដែងមកបន្តិចមើលមុនចូលជាបាត់នេះឲ្យសំជាមួយនឹងបាត់ជំនាញសាតិចមើលកូនម្ចាស់អូនអញ្ជើញទៅណាបានតាំងយូរទាំងយប់បែបនេះអូនទៅផ្សារអូនបងតាំងយូរការពារសម្ភ័សយប់ហ្នឹងបាំងតាំងយូរមានថ្ងៃមកពីណាហាឲ្យអូនមើលព្រៃប្រឹក្សាមើលរកីមរកាមកខាងនេះអីមកណាព្រៃហ៎សត្វព្រៃអូនឃើញមានព្រៃសោះនេះអូខាងនោះហ៎ព្រៃរុក្ខជាតិអូខេមានទាំងតោខ្លារមៀល
មានតែគងរោអត់ទេនិយាយលេងណានិយាយតែអត់ទេគេឧបមាទេគេឧបមាទេមិនថាអរគុណច្រើនដែលតាមមកវេទិកាយើងវិញបាទតែខ្ញុំព្រមខ្យល់ខំនិយាយបាត់ភ័យទៅភ័យហ្នឹងហើយឥឡូវសម្រួលទាំងខាងដកទាំងខាងវិញអូខេបាទតត្រៀមខ្លួនហើយណាចាពូចាប់ដើមឃើញលែងទេមាសមេអូនបាំងតាំងយូរសូមបងកិច្ចកឬមួយបងចង់បងតាបានបាំងជាមួយបងជួយកាន់តាំងយូរស្នេហ៍អូនអត់ណតែតែខ្លាចមកបងសុំម្ដាយថ្លៃម្ដាយអូនកាត់នឹងក៏ចាំងកាន់ប្របៃណៃកុំព្រួយពីស្រីស្រីបាំងជាមួយនឹងបងបាំងបណ្ដាកាន់ដៃស្រីថ្លៃស្នេហារាក់ស្មីភ្លឺថ្លាចិន្តាបៃបងពីនេះធ្វើឲ្យមីងមានអារម្មណ៍ល្អមែនតើចំពោះបទហ្នឹង
បាទពួកឲ្យអង្គុយអត់សឹងចូលអប់ឯណាចង់រួមដែរចាមិនចង់រួមទេចង់ឡើងទៅសំដែងអរគុណអ្នកទាំងពីរអឺស្រាយភូមិមែនតើព្រោះបទចម្រៀងប្រភេទមរតកដើមបែបនេះអាចថាលំបាកសម្រាប់ក្មួយដែលជាក្មេងក្មេងមែនតើប៉ុន្តែឃើញថាដាក់មកមកវាយរបស់គេជាពិសេសបុរីចាមីងបុរីស្រាយមីងមែនតើការច្រៀងរបស់ក្មួយជាមួយបទចម្រៀងមួយបទនឹងក្មួយធ្វើបានល្អកម្លាំងសំឡេងក្មួយចេះថ្នមហើយក្មួយប្រើពាក្យមួយម៉ាត់មួយម៉ាត់មកស្រួលស្ដាប់ស្រួលយល់គ្រាន់តែថាមនោចេតនាបើបន្ថែមតិចទៀតក៏ហាក់តែល្អដែរតែពិតមានតែបើបន្ថែមតិចទៀតហាក់តែល្អតែធម្មតាបទហ្នឹងយើងអត់ចង់ឲ្យគេមកបាំងជាមួយយើងហ្នឹងអញ្ចឹងយើងរៀងមុតមុតស្រួលតិចណាចាដោយឡែកពិសិដ្ឋបានមិញពិសិដ្ឋក៏ surprise មិញដែរគ្រាន់តែកន្លែងនោះរៀងទៅតិចលើតណោតតិចប៉ុន្តែពិសិដ្ឋទាញមកវិញបានល្អហើយចេះសង់តង់ចេះប្រាអារម្មណ៍ល្អជាមួយគ្នាពោះពិតជាសំខាន់ណាស់ការបកស្រាយបទចម្រៀងជាដៃគូយើងធ្វើឲ្យគេមើលមកឧទាហរណ៍ថាយើងអត់មានតំណងអីមួយគ្នាប៉ុន្តែយើងចេះប្រើភាសាអារម្មណ៍ភាសានៅក្នុងកាយភ្នែកក៏ដូចជាភាសាយើងច្រៀងទៅឲ្យមានអារម្មណ៍ថាយើងច្រៀងមកបាត់ហ្នឹងមកគេឡើងមានអារម្មណ៍ថា sweet ចង់មើលហ្មងមីងសង្កេតឃើញថាក្មួយទាំងពីរអ្នកធ្វើបានល្អបាទអរគុណច្រើនមីងម្ចាស់អូនហើយនិងម្ចាស់បងម្ចាស់មីងម្ចាស់ក៏ប៉ះខ្ញុំម្ចាស់តាម្ចាស់អារម្មណ៍ម្ចាស់យាយម្ចាស់តាមីងមីងខ្លួនតាជាមួយទេមីងម្ចាស់តាម្ចាស់យាយអញ្ចឹងហ៎អូយខ្លួនឯងណាម្ចាស់ពៅអូយខ្លួនឯងនឹងពៅហ៎ម្ចាស់ពៅម្ចាស់ពៅអូខេម្ចាស់អូនម្ចាស់បងឃើញថាម្ចាស់អូនម្ចាស់បងគឺយល់ចិត្តគ្នាបានល្អខ្លាំងមែនតើបាទមីងចាសម្រាប់ម្ចាស់បងនោះវិញចេះថ្នមលួងលោមប្រើគេហៅថាប្រើទឹកដមសម្លេងរបស់យើងលួងលោមម្ចាស់ប្អូននឹងឲ្យដូចអត្តន័យនៃបទចម្រៀងដែលយើងនិយាយថាយើងលួងលោមគេអញ្ចឹងសុំស្រឡាញ់គេអញ្ចឹងហ្នឹងហើយចាសុំស្រឡាញ់គេអត់ស្រឡាញ់ហ៎គេប្រើរឹកពីម្នាក់ម្នាក់ឯងដូចកាយវិការគេអញ្ចឹងណាហើយដូចសម្លេងគេអញ្ចឹងរៀងមើលទៅរៀងញ៉ែតបន្តិចរៀងញាក់ញាក់បន្តិចប៉ុន្តែគ្រាន់ថានៅក្នុងចិត្តរបស់គេនឹងម្ចាស់អូនហ្នឹងគឺទទួលស្គាល់ម្ចាស់បងហើយចាប់អារម្មណ៍ដែរបាត់ណាស់ហើយយាយទៅអញ្ចឹងហើយបានធ្វើឲ្យម្ចាស់អូនម្ចាស់បងសម្លេងទាំងពីរនាក់គឺចូលគ្នាបានល្អនៅក្នុងបទចម្រៀងមួយហ្នឹងរួមទាំងការសម្ដែងទៅទៀតហ្នឹងគឺកាន់តែល្អរូបភាពម្ចាស់អូនម្ចាស់បងក្នុងវគ្គហ្នឹងគឺម្ចាស់មីងទទួលស្គាល់ថាគឺល្អខ្លាំងមែនតើហើយម្ចាស់មីងក៏សង្កេតឃើញថាទឹកមុខរបស់ម្ចាស់អូនម្ចាស់បងហ្នឹងក៏រៀងប្រែដែរនៅពេលដែលច្រៀងហើយណាច្រៀងមានអារម្មណ៍ថាម្ចាស់អូនម្ចាស់បងគឺធូរអារម្មណ៍ហ្មងជាពិសេសគឺម្ចាស់អូននឹងតែម្ដងតាមតឹងអារម្មណ៍ណានៅពេលដែលចូលច្រៀងដំបូងបើដល់គ្រាន់តែគេគេច្រៀងចប់ភ្លាមទឹកមុខគេស្រាយហ្មងគេឡើងចែឡើងចែហ្មងអូខេជារួមគឺម្ចាស់មីងមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនឥឡូវមុនពូសូណូគាត់ខមមីងសុំខ្ចីតាំងយូរមួយបន្តិចមកបូរ៉ាន់នេះយកឲ្យមីងតិចមកចាហើយសុំតតបានចាអត់ទេខ្ចីសិនហើយសម្លឹងសុំតតបានសុំឲ្យពូសូណូខមមហ្នឹងមកខមមអីខមមចុះអូខេអរគុណក្មួយថ្ងៃនេះចំពោះបុរីពូនិយាយឲ្យស្មោះក្មួយប្រើសម្លេងបានល្អមែនតើជាមួយនឹងបទនេះពូពេលដែលក្មួយច្រៀងគឺពូដូចមើលតែរហូតបាទតែក្មួយពិសិដ្ឋវិញក៏មិនអន់ដែរប៉ុន្តែគ្រាន់តែមានកន្លែងណានោះវគ្គណានោះវាត្រូវតែធ្លាក់វាលោទៅមែនតើសម្លេងអញ្ចឹងពូចង់ឲ្យក្មួយប្រយ័ត្នកន្លែងហ្នឹងពេលណាដែលសម្លេងដែលយើងប្រើគល់កខ្លាំងត្រូវចេះប្រើដង្ហើមទប់ដង្ហើមក្នុងពោះផងមែនទេមែនហើយចាស់ពូហើយថៃឡូវហាក៏មិនអស់នៅហើយមិនថ្ងៃក្តៅខ្លាំងអីសុំអើយតាំងយូរជាប់គូជារៀងរហូ
តទួងបីរបូតមិនអាចធ្លុះធ្លាយបានឡើយថាយណាអូយមិនចឹងនេះខ្ញុំខំយកតាំងយូមកតិះចុះឃើញថាយើងចុកស្មាចុករួយនោះអូយនិយាយទៅតែមុតសក់ហ្នឹងបាំងតាំងយូដូចដូចចាក់គ្នាអូខេខ្ញុំស្គាល់គ្នាជាមួយនឹងតាំងយូសោះអត់ខ្វល់ណាអត់អីដឹងខ្លួនឯងចឹងល្អមិនបាច់ចាំអ្នកណាប្រាប់ថាយើងដូចថាមុតសក់ខុសចាក់ពីតាំងយូណាណែប្រាប់ថ្ងៃក្រោយថ្ងៃក្រោយឲ្យមានដាក់ចោះចឹងឲ្យបាំងតាំងយូតាំងអីតាមប៉ាក់យើងត្រូវបាត់បែនយើងជារីខ្មែរយើងនៅតែស្រឡាញ់តាំងយូនៅតែស្រឡាញ់ជំនាញពាក់ខ្មែរចឹងគ្រាន់តែថ្ងៃនេះរៀងចម្លែកបន្តិចតែប៉ុណ្ណឹងចម្លែកខ្លួនឯងតិចដែរអេយ៉ាងនេះលិនឯងអ៊ុងលេហ៎គេហៅថាយើងចម្លែកផ្លាច់អារម្មណ៍បន្តិចចាចាអរគុណច្រើនឥឡូវពូមីងសុំពេលពិភាក្សាព្រោះទោះបីជាខមមិនល្អយ៉ាងណាក៏ពូមីងត្រូវការពិភាក្សាគ្នាដើម្បីរកចំណុចកណ្ដាលមួយបានពូថាតើមួយគូនៃតាំងយូនេះអាចទៅបន្តទៀតបានឬអត់ចាអរគុណថេអីក៏ពួកខ្ញុំមកខ្ញុំមិនមិនសោយហីមិនទោះមកនិយាយហូបខ្លួនឯងនឹងនំសោយអូខេចឹងលទ្ធផលអរគុណច្រើនពូអរគុណច្រើនពូមីងអរគុណចាអបអរសាទរជួបគ្នាអូយជួបគ្នាអ្នកក្រាងរៀបលាគ្រូភ្លេងអរគុណមួយអូខេអបអរសាទរវ៉ាវបកាយแฟนសរសើរធ្វើឲ្យឆាត់ទាំង3នាក់គាត់តឡឡបាក់តាំងយូមួយបាក់តាំងយូមួយអូខេអូជាសាមគ្គីសាមសាមសាមឥឡូវយើងជុំជ័យទាំង2នាក់ឯងទៅទៅវិញយើងធ្វើបាំងទាំង2នាក់អូខេអូខេតាឆ្នាំងល្អណាស់មួយណាជុំគ្នាមានត្រាយាទៀតIdol Junior រដូវកាលទី2 Veteran ជុំទី2